សម្រាប់នីតិស្វែងយល់ពីច្បាប់នៅសប្តាហ៍នេះបានលើកយកបទល្មើសកំហែងយកហើយជារៀងរាល់សប្តាហ៍តែងតែមានលោកមេធាវីកែវនីមកបកស្រាយពីនីតិស្វែងយល់ពីច្បាប់នេះជាដំបូងសូមសួរលោកមេធាវីថាតើអ្វីទៅជាបទល្មើសការកំហែងយកបាទសូមអរគុណតាមក្រមរំដំកម្ពុជាគេចែកអំពីបទល្មើសកំហែងយកគឺជាអំពើរបស់បុគ្គលម្នាក់ឬច្រើនអ្នកដែលគាត់ប្រព្រឹត្តដោយនោះក្នុងរូបភាពជាការប្រើហិង្សាឬជាការគំរាមកំហែងថានឹងប្រើហិង្សាឬដោយការបង្ខិតបង្ខំដើម្បីឲ្យពួកគាត់ទទួលបាននៅទី1ហត្ថលេខាឬស្នាមម្រាមដៃទី2ការសន្យាឬការបោះបង់ចោលអ្វីមួយទី3ការបង្ហាញអត្ថកម្បាំងណាមួយនិងទី4ការប្រគល់នៅមូលនិធិតម្លៃឬទ្រព្យសម្បត្តិអ្វីមួយលោកមេធាវីដើម្បីដឹងថាបទល្មើសនឹងជាបទល្មើសកំហែងយកតើសំអាងលើហេតុផលអ្វីខ្លះទៅបាទដើម្បីយើងអាចសង្កល់ចាត់ថ្នាក់ថាអំពើណាមួយនោះវាចូលជាប្រភេទនៃអំពើកំហែងយកដោយមាននឹងច្បាប់ប្រព័ន្ធរបស់យើងសប្តាហ៍គឺវាយើងមើលអំពីធៀបសំនៃអំពើនោះទី1គឺអំពើនោះគឺសម្ដែងឡើងក្នុងរូបភាពគឺដោយប្រើហិង្សាគឺទី1ក៏ប្រើហិង្សាចឹងណាបាទហើយពីហិង្សាយើងដឹងហើយគឺមាននាំឲ្យមានប៉ះពាល់ដល់សុខភាពប្រអំពើណាមួយដែលនាំឲ្យប៉ះពាល់សុខភាពរបស់ជនរងគ្រោះឬក៏ប្រើមិនទាន់ជាប្រើហិង្សាគាត់ជាគម្រាមថាគាត់នឹងប្រើហិង្សាគាត់នឹងថាគាត់នឹងវាយគាត់នឹងធាក់បាទដឹងទេបាទឬគាត់ឲ្យក្នុងរូបភាពជាបង្ខិតបង្ខំដើម្បីឲ្យគាត់នឹងទទួលបាននៅអ្វីមួយដែលជាពួកគាត់ចង់បានព្រោះតែគាត់ចង់បានហត្ថលេខាឬស្នាមលាមដៃទៅលើលិខិតស្នាមឯកសារណាមួយផ្លូវការឬមិនទទួលបានជាការសន្យាណាមួយឬមួយឲ្យជនរងគ្រោះនឹងបោះបង់អ្វីមួយឬក៏ឲ្យបង្ហាញអត្ថកម្បាំងណាមួយដែលជនរងគ្រោះមិនចង់បង្ហាញតែគាត់គម្រាមកំហែងថាប្រសិនបើមិនបង្ហាញទេគឺនឹងមានគ្រោះថ្នាក់បាទដល់ប៉ះពាល់ដល់សុខភាពរូបកាយដែរឬក៏ឲ្យបកគលទៅស្ថាបឧទាហរណ៍ថាជាទូទៅគឺគាត់ជនល្មើសគាត់ដឹងថាបុរសហ្នឹងឬនារីម្នាក់ហ្នឹងគឺគាត់តែងតែទៅសាលារៀននៅម៉ោងណាមួយចឹងគាត់ដឹងចឹងគាត់ឈរចាំតាមផ្លូវហើយពេលជួបគាត់បាទប្រើភាសាឬគឺវាហៅថាត្រូវយកលុយឲ្យគាត់បាទខ្លួនប៉ុណ្ណេះបើឥឡូវ2000ឬ10000ឬ20000លុយខ្មែរគឺឆ្លងលុយគាត់ចង់បានអញ្ចឹងដូច្នេះប្រភេទហ្នឹងគឺជាគេហៅថាទ្រព្យសម្បត្តិដែលគេចង់បាននេះហើយគេធៀបផ្សំដែលយើងដឹងអំពីនៃអំពើជាសព្វអនុម័តដែលចែងនៅច្បាប់ប្រព័ន្ធថាវាជាអំពើកំហែងយកបាទចុះនៅពេលដែលបទល្មើសនឹងកើតឡើងតើវានឹងធ្វើឲ្យប៉ះពាល់ដល់សង្គមនិងប្រទេសជាតិយ៉ាងណាដែរលោកមេធាវីបាទបទល្មើសនេះកាលណាវាកើតឡើងគឺវានាំឲ្យភាពឆ្លាតប៉ះពាល់ដល់សំណភាពសាធារណៈឬក៏ប៉ះពាល់ដល់ឯកជនផងដែរអញ្ចឹងមានន័យថាប្រសិនបើយើងមានអំពើហ្នឹងទៅគឺបុគ្គលម្នាក់មានការភ័យខ្លាចក្នុងការត្រូវបានគេប្រើហិង្សាប៉ះពាល់ដល់រូបកាយរបស់គាត់ហើយវាថែមទាំងបាត់បង់ទ្រព្យសម្បត្តិរបស់គាត់ទៀតឧទាហរណ៍ប្រសិនបើគេបង្ខំឲ្យយើងចុះលេខាលើណាមួយលើឯកសារមានតម្លៃណាមួយបាទដែលវាធ្វើឲ្យប៉ះពាល់ដល់ទ្រព្យសម្បត្តិរបស់យើងអញ្ចឹងធម្មតាគឺវាមួយគាត់លែងចង់ហ៊ានចង់ដើរឆ្ងាយម្នាក់ឯងហ្នឹងបាទតែណាមួយសិនតែមានគ្នាដើម្បីជួយការពារមានខែជួយទប់ទល់ទៅវិញបាទនេះគឺប្រភេទបទល្មើសនេះក៏វាប៉ះពាល់ខ្លាំងដែរដូច្នេះវាមិនខុសពីបទល្មើសប្រព័ន្ធផ្សេងៗទេបាទសម្រាប់បទល្មើសកំហែងយកត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារនិងពិន័យជាប្រាក់ចូលរដ្ឋប៉ុន្មានដែរបាទតាមច្បាប់ជំនាញនេះគឺបទល្មើសនេះត្រូវចែងផ្ដន្ទាទោសដាក់ពន្ធនាគារពី2ឆ្នាំទៅ5ឆ្នាំនិងពិន័យជាប្រាក់ពី4លានទៅ10លានរៀលតើបទល្មើសការកំហែងយកមានចែងនៅមាត្រាប៉ុន្មាននៃក្រមព្រហ្មទណ្ឌលោកមេធាវីបាទ
អំពីបានមកកំហែងយកតាមពិតមេត្រាចែងអំពីនយោបាយនៃអំពើនេះគឺចែងនៅមេត្រា363នៃកម្មរដ្ឋាភិបាលហើយអំពីទោសដែលត្រូវអនុវត្តទាំងទោសជាប់ពន្ធនាគារនិងទោសពីនៃជាប្រាក់ហ្នឹងគឺចែងនៅក្នុងមេត្រា364ប៉ុន្តែក្រៅពីនេះក៏គេចែងអំពីស្ថានភាពទោសតទៅនឹងមេត្រានេះផងបរិបទនេះផងដែរគឺគេចែងចាប់ពីមេត្រា365បាទរហូតដល់មេត្រា369អំពីស្ថានភាពទោសហើយគេចែងអំពីការប៉ុនប៉ងក្នុងការប្រតិបត្តិល្មើសហ្នឹងនិងអញ្ចឹងអំពីទោសបន្ថែមនៅក្នុងការប្រតិបត្តិល្មើសផងដែរអរគុណច្រើនលោកមេធាវីកែវនីដែលតែងតែផ្ដល់បទសម្ភាសន៍ជូនវិទ្យុវីយ៉ូពីនីតិស្វែងយល់ពីច្បាប់សូមបញ្ជាក់ប្រាប់អស់លោកអ្នកស្ដាប់ថាលោកមេធាវីកែវនីគឺជាសមាជិកនៃគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាប្រសិនបើអស់លោកអ្នកស្ដាប់ចង់ពិភាក្សាពីបញ្ហាផ្លូវច្បាប់ឬពឹងពាក់លោកមេធាវីធ្វើជាមេធាវីអាចធ្វើការទំនាក់ទំនងលោកបានតាមរយៈលេខទូរស័ព្ទ012 676 233និង070 30 13 63បាទសូមអរគុណសូមជម្រាបលាលោកមេធាវីបាទសូមអរគុណសូមជម្រាបលា